សម្តេចនាយកហ៊ុនសែនប្រកាសការពារអធិបតេយ្យភាពកម្ពុជាដោយមិនខ្លាចទណ្ឌកម្មពីបរទេសសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានថ្លែងថាអធិបតេយ្យភាពកម្ពុជាគឺជាអាទិភាពដែលត្រូវតែការពារឲ្យបានទោះក្នុងតម្លៃណាក៏ដោយបើទោះបីជាមានការគំរាមដាក់ទណ្ឌកម្មពីបរទេសក៏ដោយនោះសម្តេចនាយកថ្លែងបញ្ជាក់ដូច្នេះនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនាព្រឹកថ្ងៃទី27ខែតុលាឆ្នាំ2017លោកផៃស៊ីផាអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានដកស្រង់ប្រសាសន៍របស់សម្តេចនាយកហ៊ុនសែនបញ្ជាក់ថាសម្តេចនាយកគ្មានទ្រព្យសម្បត្តិណាຕົកនៅក្រៅប្រទេសទេគឺមានតែថវិកាកសាងសាលារៀនកសាងជាតិតែប៉ុណ្ណោះការចូលទៅកាន់ទឹកដីសហរដ្ឋអាមេរិកមិនប៉ះពាល់ទៅដល់អារម្មណ៍របស់សម្តេចនោះទេសម្តេចគ្មានពេលធ្វើដំណើរទៅសហរដ្ឋអាមេរិកទាល់តែសោះក៏ប៉ុន្តែមន្ត្រីណាមួយប៉ះពាល់ជារឿងដាច់ដោយឡែកតែប៉ុណ្ណោះសម្តេចហ៊ុនសែនបានបញ្ជាក់ផងដែរថាគ្មានអ្វីអាចបង្វែរទិសដៅនៃការបដិញ្ញាការពារកម្ពុជាមិនឲ្យវិលត្រឡប់ទៅកាន់អតីតកាលនៃសោកនាដកម្មកម្ពុជាដែលបំផ្លាញដោយបរទេសនោះទេសម្តេចហ៊ុនសែនប្រមុខដឹកនាំនាវាកម្ពុជាក៏បានបង្ហាញជំហររឹងមាំក្នុងកិច្ចការពារនិងថែរក្សាសន្តិភាពសន្តិសុខជាតិនិងវិបុលភាពសម្រាប់ប្រជាជាតិខ្មែរទាំងអស់ទោះបីជាក្នុងតម្លៃណាក៏ដោយគឺមិនអនុញ្ញាតឲ្យកម្ពុជាវិលត្រឡប់ទៅកាន់សភាពអាក្រក់ដូចឆ្នាំ1970ដែលបំផ្លាញអនាគតកម្ពុជាជាច្រើនទសវត្សរ៍នោះឡើយឧបធម្ភធំដោយ website កំសាន្ត 188asia.com G Park រសជាតិនៃធម្មពល Sea Home Technology នៃឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ